សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថារយៈពេល6ខែរបស់រដ្ឋាភិបាលអាណត្តិថ្មីគម្រោងវិនិយោគចំនួន173ត្រូវបានចុះបញ្ជីក្រមទុនវិនិយោគ4150លានដុល្លារបង្កើតការងារច ING 17ម៉ឺនកន្លែងការថ្លែងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងក្នុងឱកាសអញ្ជើញដឹកនាំកិច្ចប្រជុំពេញអង្គរដ្ឋមន្ត្រីនាប្រកថ្ងៃទី15ខែមីនាឆ្នាំ2024នៅវិមានសន្តិភាព សម្ដេចមហាបវរថាបដិហុនម៉ាណិតនាយរដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងយ៉ាងដឹងថាក្នុងរយៈពេល6ខែរបស់រាជរដ្ឋាភិបាលអាណត្តិថ្មីពលចាប់ពីខែកញ្ញាឆ្នាំ2023ដល់ខែកុម្ភៈឆ្នាំ2024នេះមានគម្រងវិនិយោគចំនួន173គម្រងត្រូវបានចុះបញ្ជីនៅក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាហើយការត CDC សរុបតុនវិនិយោគគឺ4150លានដុល្លារបង្កើតការងារជាង170000កន្លែង ការថ្លែងរបស់សំណាក់ថាបតីហ៊ុនម៉ាណែតធ្វើឡើងក្នុងឱកាសអញ្ជើញដឹកនាំកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនាព្រឹកថ្ងៃទី15ខែមីនាឆ្នាំ2024នៅវិមានសន្តិភាព សម្ដេចបានថ្លែងថារាជរដ្ឋាភិបាលកម្ពុជាកំពុងធ្វើការយ៉ាងសកម្មក្នុងការលើកកម្ពស់បរិយាកាសនិងការលើកទឹកចិត្តវិនិយោគដើម្បីជំរុញនិងបង្កើនសក្កម្មភាពសេដ្ឋកិច្ចប្រមទាំងបង្កើនកាងារជាក់ស្ដែងតាំងសម្ដេចផ្ទាល់ក្នុងឋានៈដឹកនាំជាច្រើនទាំងផ្នែកជាតិនិងក្រមជាតិបានជួបប្រជុំនិងតេតងជាមួយវិស័យឯកជនជាច្រើនទាំងក្នុងនិងក្រៅប្រទេសសម្ដេចបន្តថាតាំងតពីរាជរដ្ឋាភិបាលអាណត្តិ7ត្រូវបានបង្កើតសម្ដេចសង្កេតឃើញថាវិនិយោគកណ្ដាលបរតិភិជាច្រើន បានឃើញសក្តានុពលរបស់កម្ពុជានឹងបានចំណាប់អារម្មណ៍ក្នុងការមកដាក់ទុននៅកម្ពុជាផងដែរសម្តេចបានលើកឡើងថាសម្តេចបានឃើញការផ្សព្វផ្សាយមួយចំនួនហើយខ្លះក៏មានការងឿងឆ្ងល់ហើយខ្លះក៏មានបញ្ចេញមតិឌឺដងចំពោះពាក្យដែរសម្តេចតែងតែប្រើដាល់តេមួយសម្តេចបញ្ជាក់ថាពាក្យដាល់តេមួយនេះគឺបដៅទៅលើកោដៅធំបំផុតក្នុងការជំរុញសេដ្ឋកិច្ចនិងបង្កើតកងងារជូនប្រជាពលរដ្ឋ សម្ដេចតតួស្គាល់ថាស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជាមិនមែនល្អឥតខ្ចោះនោះទេការជួបប្រស័យតតងនៅក្នុងវិស័យឯកជនมันអាចបញ្ជាក់ថាគ្រប់ក្រុមហ៊ុនវិនិយោគដែលបានជួបសតតែមកដាក់ទុនវិនិយោគនៅកម្ពុជានោះទីហើយក៏តតួស្គាល់ថាអ្នកដែលមកបណ្ដាក់ទុនក៏មិនអាចធ្វើមួយថ្ងៃពេញជារុងចាក់នោះដែរតែជាការបង្រាញ់នៅក្នុងសក្តានុពលរបស់កម្ពុជាទៅដល់ក្រុមហ៊ុនទាំងនោះដើម្បីឲ្យពួកគាត់បានដឹងដែលអាចឈានទៅដល់ការបោះទុនវិនិយោគនៅថ្ងៃមុខ សម្ដេចចាត់ទុកអ្នករិខុនមួយចំនួនអំពីស្ថានភាពភាពនៃការវិន័យរបស់កម្ពុជាអាចជាការទទួលបានព័ត៌មានមិនចំកន្លែងដែលនាំឲ្យមានការងឿងឆ្ងល់សម្ដេចបានលើកឡើងថាទន្ទឹមនឹងនេះរដ្ឋាភិបាលកំពុងតែបាននឹងកំពុងធ្វើការយ៉ាងសកម្មក្នុងការលើកកម្ពស់បរិយាកាសនឹងការលើកទឹកចិត្តវិន័យដើម្បីជំរុញនឹងបង្កើនសកម្មភាពសេដ្ឋកិច្ចប្រមទាំងបង្កើតកាយជាដូច្នេះរូបជប់ផ្ទាល់ គណៈជំនណៈទទួលនាមជាជាច្រើនទាំងផ្នែកជំនាញក្រុមជំនាញក៏បានជួបប្រជុំក្នុងភាសាទទួលជាមួយវិស័យឯកជនជាច្រើនតែក្នុងនៅក្រៅប្រទេសតាមពរីរដ្ឋាភិបាលស្ទបនបកើកកម្ពុជាសង្កេតឃើញថាមានយុគិនប៉រទេសភ្នាក់ងារបានឃើញសក្តារទពលរបស់កម្ពុជានិងមានចំណាប់អារម្មណ៍ក្នុងការមុខដាក់ទុននៅកម្ពុជាយើងផងដែរនៅក្នុងនេះខ្ញុំក៏សូម បាជៈជូនអំពីวัฒนភាពនៃកិច្ចការកិរិធិព្រោះខ្ញុំបានឃើញថាមានការផ្សព្វផ្សាយមួយចំនួនកលែងคลាស់ក៏មានការគឺឆកកលែងคลាស់ក៏មានចាក់ចែងមកជាការចំអកឌឺដលតែខ្ញុំតែងតែប្រៅពីទៀតដល់តែមួយក៏ដោយជាស្ថាប័នទាំងអស់ពាក្យនេះគឺវាបដោតទៅលើអវ័យ គឺបដោតលើគោលដៅធម៌បំផុតនៅក្នុងការជំរុញសេដ្ឋកិច្ចនិងបង្កើតការងារជូនប្រជាពលរដ្ឋរបស់យើងខ្ញុំទៅទួស្គាល់ថាស្ថានភាពសេដ្ឋកិច្ចរបស់យើងមិនមែនល្អឥតខ្ចោះនោះទេការបង្កើតការជួយប្រសើរធាតោងនៅក្នុងវិស័យឯកជនយើងមិនបញ្ជាក់ថាគ្រប់រូប គ្រប់ប្រទេសគ្រប់ក្រពុដវិនិយោគដែលយើងទៅជួបគាត់នឹងមកដាក់ទុននោះទេហើយយើងក៏ទទួលស្គាល់ថាអ្នកដែលមកដាក់ទុនមិនអាចជុបមួយថ្ងៃចេញនោះទេមិនអាចថាការចាប់អារម្មណ៍ស្អែកឡើងនឹងចេញរងចាក់3000លានផលិតកង់ឡានឬប៊ុយក៏ផលិតម៉ូតូផលិតរថយន្តទៅទីនេះនោះទេប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់ហើយនេះគឺប្រហែលជាអាច មកពីកាស្រាវជ្រាវព័ត៌មានមិនបានគ្រប់ជ្រុងជ្រោយឬយកព័ត៌មានបញ្ចំកន្លែងដែលអាចធ្វើឲ្យបងប្អូនមានកាសងឿងឆ្ងល់តើហេតុអីបានជាឃើញអនុរដ្ឋមន្ត្រីទៅខាងក្រៅជួបតាមវិស័យអក្សរសាស្ត្រជួបក្របខណ្ឌចូលរួមនៅក្របវេទិកាសាធិរតៈសាភៀបតិចធ្វើកិច្ចការបងប្អូនខាងវិស័យអក្សរសាស្ត្រធ្វើការចរចាទៅលើកិច្ចការនេះហេតុអីក៏ស្ងាត់ឈឹង គ <laughs> ូរ <laughs> តែក្រុមហ៊ុនរោងច័កបတ်វានេះហើយដែលជាបញ្ហាដែលខ្ញុំសូមចង់បញ្ជាក់អំពីវឌ្ឍនភាព6ខែនេះជួនពជាប្រដ្ឋយើងឲ្យបានជ្រាបថាបន្តវិទ្យុយកដែលមកយើងមិនអាចម្នាក់មកយើងទៅយកទະຍាំទៅទទួលនៅពលានហោះដូចកាលយើងបើកពលានហោះសៀមរាបអែនដំងវង្សសីស័ព្ទទៅដូចទេយើងមិនអាចទៅទទួលគណៈប្រតិភូវិស័យអក្សរសាស្ត្រមកពីអឺរ៉ុបទៅស្បស្ាយទៅ ហើយ៤ដូចអ្នកកីឡាករបានវិដៃមាស់មកពីក្រៅទូទីអញ្ចឹងអាចតែព័ត៌មានខ្លះបងប្អូនមិនបានអញ្ចឹងបើសិនទីយើងចង់បានព័ត៌មានពិតហើយខ្ញុំគិតថានេះគឺជាអ្វីដែលប្រជាពលរដ្ឋយើងចង់បានដែរតើរីរដ្ឋថាវិបត្តិធ្វើធ្វើការជីកទាំងអស់នេះតើបានលទ្ធផលអីតើវិបត្តិខុសជាមួយកបាត់អីបងជួនខ្ញុំសូមបញ្ជាក់ចេះថាបើយើងចង់បានព័ត៌មានពីការវិនិយោគទៅឆែកពី CDC ប <Sess> ាទយើងចង់ដឹងព័ត៌មានពីតំហំពាណិជ្ជកម្មយើងត្រូវឆែកមឺនតនដីពីក្រសួងពាណិជ្ជកម្មបាទយើងចង់ចង់ដឹងថាចំនួនទូរិសមករបស់ខ្មែរប្រហែលទៅឆែកតនដីពីក្រសួងទេសចរយើងមិនអាចនៅ2000គីឡូនៅក្រៅប្រទេសនៅអเมริกาនៅបារាំងនៅអីក្រៅតើមើលព័ត៌មានឃើញហេតុការបុយឬបួយមិនអាចនៃកថាបកើតនៅការសតិធាននោះទីហើយពជាពលរដ្ឋយើងខ្ញុំសូម ឲ្យមានការកក់ក្ដៅតើអ្វីដែលរីរដ្ឋាភិបាលហើយកម្ពុជាយើងក៏ជាគោលដៅនៃការទកតវមួយដែរប៉ុន្តែគឺអត់មិនសោះទៅទេអញ្ចឹងខ្ញុំសូមបញ្ជាក់ហើយសូមជួនពររបៀនពពាន់ទៅនឹងកិច្ចការទំនន័យមួយចំនួនជួនប្រជាពលរដ្ឋរបស់យើងទី1នៅក្នុងរយៈពេល6ខែនេះដែលគិតពីខែកញ្ញាឆ្នាំ2023រហូតដល់ខែកុម្ភៈឆ្នាំ2024 យើងគិតតែពីពេលវេលាដែលរៀបរដ្ឋវិបាកថ្មីបានការទោះតវឌ្ឍនភាពយ៉ាងណាទីមួយពាក់ព័ន្ធទៅនឹងគម្រោងថ្មីនិងគម្រោងពង្រីកផលិតកម្មនៅក្នុងកម្ពុជានៅក្នុងរយៈពេល6ខែនេះមានគម្រោងជាង170បើនិយាយថាលេខចំគឺ173គម្រោងបានចុះបញ្ជីវិទ្យុនៅ CTC ពីថាចោលបញ្ជីវិនិយោគនេះគឺមិនមែនគ្រាន់តែគេប្រាប់ថាចង់បោអត់នោះទេការដែលខ្ញុំទៅជួបគណៈដឹកនាំយើងគណៈស្ថាប័នទៅជួបវិស័យឯកជននៅក្រៅរອບរយរອບព័ទ្ធក្រុមហ៊ុនមួយចំនួនរອບរយបានមកកម្ពុជាខ្ញុំបានទទួលនៅគណៈប្រតិភូវិនិយោគពីអឺរ៉ុបពីអាមេរិកពីជប៉ុនពីបណ្ដាប្រទេសមួយចំនួនពីចិនក្នុងលក្ខណៈ ឯជនដែលជួបខ្ញុំរួមទាំងក្រុមហ៊ុនជិះចរានដែលមកបញ្ជួបខ្ញុំតែជួបជាមួយនឹង CDC ជួបជាមួយអីទៀតក្រុមកម្ពុជាអ្នកដែលមករອບរយនេះគឺមានមួយចំនួនបានសម្រេចចិត្តថាយើងអត់ទាន់យកកម្ពុជាទេប៉ុន្តែក៏មានមួយចំនួនបានឫសនៅកម្ពុជាហើយឈានទៅដល់ការដាក់ចុះរៀបចំគម្រោងផែនការវិទ្យុអញ្ចឹងខ្ញុំចង់បញ្ជាក់ថា173គម្រោងទេគឺជាអ្នកដែលបានសម្រេចចិត្ត ដាក់ចុះឈ្មោះចុះបញ្ជីការនៅបានការយញ្ញាតហើយចុះបញ្ជីការហើយការយញ្ញាតនៅកម្ពុជាខុសពីបណ្ដាប្រទេសមួយចំនួនគម្រោងដែលបានចុះបញ្ជីការនៅទីនេះគឺមានលក្ខខណ្ឌមួយចំនួនមុននឹងយើងអនុញ្ញាតផ្ដល់នៅអនុម័តគឺត្រូវមានអង្គឯកសារគ្រប់គ្រាន់រួមទាំងមានទីតាំងដីបើមានដីផ្ទាល់ឬមួយក៏ជួលដីបានន័យថាបញ្ជាក់ភាពច្បាស់លាស់ហើយអញ្ចឹងភាកចាររនៅការចុះគម្រោងនេះគឺគាត់បាន នៅក្រោអនុវត្តគម្រោងនេះអញ្ចឹងនៅក្រោ6ខែនេះគម្រោងទុនជើង173គម្រោងហើយទុនវិនិយោគ4150លានដុល្លារក្នុង173នេះគឺគម្រោងវិនិយោគដែលដាក់ទុនជើង4000លានដុល្លារអាយចូលថាចុះនៅណាក្រុមហ៊ុនມັນអាចបកកើតមកយប់ទេប៉ុន្តែ តាំងក្នុង6ខែនេះដែលគាត់ចាប់អរំមកចុះឈ្មោះចុះបញ្ជីសិក្សាសម្រាប់ចិត្តថារឹសកម្ពុជាជាជាងរឹសបរទេសផ្សេងជាង4000ដុល្លារដែលបានសម្រាប់ចិត្តមកជើងហើយហើយក្នុងនេះគឺលក្ខតិបបង្កើតការងារបាន170000 7000កម្លៃទៅក្រុមគម្រោង170000 173គម្រោងនេះទាំងវិនិយោគក្នុងស្រុកទាំងការស្រុកទាំងវិនិយោគថ្មីទាំងវិនិយោគពង្រីក ពងរីកក៏ដូចជាកាលវិទ្យុផ្ទៃដែរបានន័យថាគាត់ធ្វើនៅទឹកហើយដូចជារួចចាក់កង់ឡានទៅបវិតដែរបានដាក់ទុនរាប់រយលានគាត់សម្រេចចិត្តថែម100 200លានថែមទៀតក្នុងឆ្នាំនេះនិងឆ្នាំក្រោយដើម្បីពងរីកការនាំចិញ្ចៀនរាប់លានគ្រាប់បង្កើតអាជីវកម្មបន្ថែមទៀតរួមទាំងកាលវិទ្យុមកថ្មីផងដែរហើយកាលវិទ្យុនេះក្នុងវិស័យកសិកម្មកសិឧស្សាហកម្មឧស្សាហកម្មទិសចោលហេតុការចរសម្ពន្ធនិងផ្សេងផ្សេងទៀត ហើយប្រព orp នៃការវិនិយោគនេះគឺមកមានប្រទេសចិនសង្គមបូរីអាមេរិកកូរ៉េកាត់ត្បូងនៅកម្ពុជាខ្លួនអីពីវៀតណាមពីថៃពី브리네ពីសុយអេសពីកាដាដាពីជប៉ុននិងប្រទេសជាច្រើនទៀតអញ្ចឹងនៅក្នុងរយៈពេល6ខែនេះយើងដាល់តែកមួយប៉ុណ្ណិមែនមកខ្យល់ទេក៏មកគូសរបស់យើងហើយនៅមានការបញ្ជាក់នៅក្នុងពេលកម្មុកនេះគឺមានគណៈប្រតិភូវិនិយោគគិនកូរ៉េកាត់ត្បូងក្នុងបោហើយនៅខែ5នេះខ្ញុំនឹងតើ កូរ៉េខាងត្បូងដើម្បីធានាសកម្មភាពផ្លូវការតាមការអញ្ជើញរបស់ឯកឧត្តមប្រធាននេតវរបិតីយើងយើងនឹងជជែកគ្នាដើម្បីជំរុញការវិនិយោគបន្ថែមពីកូរ៉េខាងត្បូង បាទសម្ដេចបញ្ជាក់ទេថាសម្រាប់គម្រងវិនិយោគទាំង173គម្រងនេះមានក្នុងវិស័យកសិកម្មកសិឧស្សាហកម្មឧស្សាហកម្មទេស្យហេដ្ឋារចនាសម្ព័ន្ធនឹងផ្សេងផ្សេងទៀតចំណាយប្រភពនៃការវិនិយោគមានមកពីប្រទេសចិនសហបរីអាមេរិកកូរ៉េខາງត្បូងកម្ពុជាវៀតណាមថៃប្រីណេជប៉ុននិងប្រទេសជាច្រើនទៀតសូមជម្រាបថាបើគិតរយៈពេល2ខែដំឆ្នាំ2024នេះកម្ពុជាទទួលបានគម្រងវិនិយោគចំនួន69គម្រងក្រោមតុន វិញយកសរុបចិត្ត1.3000លៀនដុល្លារបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ